អូយជីវិតអ្នកស្រែបងប្អូនទាំងអស់គ្នាអ្នកស្រែនៅជប៉ុនណាចាហើយស្រែនេះមិនតាន់អាចថាបានធ្វើអីហើយទេចាអ្នកស្រែនៅជប៉ុនគឺថាដូចខ្ញុំនេះអូយវេទនាតែម្ដងចាមិនតាន់និយាយទៅហើសម័យថាបានផលមិនឃើញអីទេមួយថ្ងៃមួយថ្ងៃថ្ងៃសម្រាប់គ្នាហ៊ានទៅណាទេមកទៅស្រែនឹងឯងខ្មៅមុខខ្មៅមាត់អស់ហើយចាបងប្អូនទាំងអស់គ្នាចាគ្មានហ៊ានសម្រាប់គ្មានអីទេឆ្នាំនេះឆាចោលឆ្នាំក្រោយស្អីក៏ឆាចោលដែរចាឆ្នាំនេះសាគូរ៉ាក៏មិនបានមើលចារដូវស្លឹកឈើក្រហមនោះក៏មិនបានមើលនិយាយវាថាអញ្ចឹងទៅអត់បានមើលទេចាអាផ្ការីកផ្កាធូលីបផ្កាអីណាណីមិនបាច់បានមើលចាថ្ងៃថ្ងៃនៅទៅស្រែហ្នឹងទៅផឹងតន់វ័យនៅមានកម្លាំង វ័យនៅមានកម្លាំងចាអញ្ចឹងហើយផឹងឲ្យហើយតិចទៅតិចទៀតហ្នឹងអស់កម្លាំងហ្នឹងធ្វើស្រែកើតធ្វើកាប់ចកាតកើតអញ្ចឹងហើយខ្ញុំផឹងឲ្យហើយយើងទៅមកដល់ចាស់ទៅអាចថាដីនៅកន្លែងហ្នឹងអាចធ្វើស្រែធ្វើអីបានហើយអញ្ចឹងផឹងឲ្យហើយចាស៊ូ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 ។